ជានឹងចូលទៅរដ្ឋាភិបាលជាមួយគណៈបកប្រជាជនកម្ពុជាទេខ្ញុំសូមទនីជាមួយបងប្អូនជនជាតិក្នុងនាមខ្ញុំកឹមសុខាជាអនុប្រធានគណៈបកសង្គ្រោះជាតិគឺខ្ញុំបានគោរពឆន្ទៈប្រជាពលរដ្ឋគឺដាច់ខាតរាប់ណាមិនបានកែតម្រង់កោជបមិនបានរៀបចំការបោះឆ្នោតសម្រាប់ថ្ងៃមុខឲ្យបានត្រឹមត្រូវទេយើងខ្ញុំមិនអាចថ្មិចភ្នែកចូលបានជាដាច់ខាតគឺយើងខ្ញុំទៅចូលប្រជុំក្នុងសភាដោយកោជបអត់បានផ្លាស់ប្ដូរមានឯករាជ្យទេដូចយកទៅសម្លាប់ស្រុកទេគឺយកទៅអំណាចឲ្យគណៈបកប្រជាជននឹងជីកជន់ឈ្លីប្រទេសជាតិរហូតហ្នឹងគឺយើងចូលទៅដើម្បីអីកាលណាទៅដល់កោជបបង្កត់បោះឆ្នោតឬក៏គាត់ឈ្នះគាត់ឈ្នះគាត់ឈ្នះគាត់បំផ្លាញរហូតហ្នឹងអញ្ចឹងហើយយើងអត់អាចទៅបានទេចំពោះថៃត្រូវការឲ្យលុយតំណាងរាខ្ញុំសូមបញ្ជាក់ថាតំណាងរាតាមមិនទាន់ធ្វើតំណាងរាគេមានអត់បាយស្លាប់ទេព្រោះបានដូចគេចុះគេគ្រប់គ្នាអត់ធ្វើតំណាងរាមិនក៏គេត្រូវការលុយដែរមិនក៏គេព្រោះបានដូច្នេះខ្ញុំបានបញ្ជាក់ខ្ញុំប្រជុំអ្នកតំណាងរាជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិដែរខ្ញុំថាអ្នកណាហ៊ានទៅចូលប្រជុំសភាដោយចំឡងឆន្ទៈប្រជាពលរដ្ឋបាទជាប្រវត្តិស្លាប់ច្រើនណាស់តស៊ូលំបាកណាស់ដោយសារអស់លោកគេនឹងទៅដល់ផ្ទះអស់លោកហើយដូច្នេះហើយខ្ញុំមិនជឿថាតំណាងរាគណៈបកសង្គ្រោះជាតិបាទឥឡូវនេះគឺលោកទៅធ្វើដូចតំណាងរាហ៊ុនស៊ីប៉ិចធ្វើដូចសម្ដេចកំប្រែនោះទេគឺអត់ទៅអញ្ចឹងហូចបាទ